នេះហើយជីវិតពិតជាគ្មានខ្លឹមសារមែនវិលវល់ដូចផ្សែងវង្វេងគ្មានទិសដៅប្រៀបដូចស្រមោលតែតោងបាត់ទៅអ្វីដែលសល់នៅគឺក្តីឈឺចាប់គួឲ្យសោកស្ដាយកាយលាចាកលោករូបកាយកាត់មកមានរោគជាគ្នាបញ្ចខណ្ឌនេះហើយឃាតកជាមីសំឡាប់យើងគ្រប់គ្នាគ្មានពេលលួងឡើយខ្ញុំសែនស្រណោះមិនអស់អាល័យកាលពីក្មេងវ័យរឹកឆ្មើងកន់តើយមិនបានរក្សាព្រះមាតណាដាអើយជាតិនេះហួហើយម៉ែអើយមេត្តាអភ័យស្ដាយអើយសែនស្ដាយខានបានរួក្បែរលាប់ស្រង់ក្លិនម៉ែតាំងពីក្មេងវ័យកូនចង់សងគុណដល់ព្រះម្ចាស់ថ្លៃបងប្អូនប្រុសស្រីជាថ្មីម្ដងទៀតកូនសូមលើកហាត់ក្រាបនេះអ្នកម្ដាយចិត្តកូនសែនស្ដាយមិនគួប្រត់គ្នាលាចាកបងប្អូនរួមទាំងពួកញាតវេលានេះឃ្លាតជាកម្មរបស់កូនស្រីជាថ្មីម្ដងទៀតកូ
ូនសូមលើកហាត់ក្រាបលីអ្នកម្ដាយចិត្តកូនសែនស្ដាយមិនគួរប្រត់គ្នាលាចាកបងប្អូនរួមទាំងពួកញាតិវេលានេះឃ្លាតជាកម្មរបស់កូនជាតិក្រោយមានពិតកូនផ្សងជួបទៀតជួបម៉ែគ្រប់ជាតិកុំឃ្លាតបងប្អូនគុណម៉ែធំណាស់មានអ្វីតបស្នងគុណបងគុណប្អូនសូមសងគៀតក្រោយ